សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា ក្រុមអ្នកតាមដានស្ថានភាពនយោបាយមើលឃើញថាគណៈបកសង្គ្រោះជាតិអាចនឹងបាត់បង់ឱកាសប្រកួតប្រជែងជាមួយនឹងគណៈបកប្រជាជនកម្ពុជាប្រសិនបើគណៈបកនេះមិនគិតគូរពីការរៀបចំអ្នកបន្តវេនដោយអ្វីដែលគណៈបកកាន់អំណាចកំពុងធ្វើសពថ្ងៃនេះទេសហស្ថាបនិកវិជាឋានវិជាធិបតីកម្ពុជាលោកបណ្ឌិតសេងសេរីមានប្រសាសន៍ថាគណៈបកសង្គ្រោះជាតិមិនទាន់បង្ហាញឲ្យបានច្បាស់លាស់នៅឡើយទេអំពីការរៀបចំកម្លាំងនិងរចនាសម្ព័ន្
តទៅមុខទៀតនោះគណៈបព្វប្រឆាំងដ៏ធំជាងគេដែលត្រូវអាជ្ញាធររំលាយចោលនោះអាចនឹងប្រឈមមុខនឹងការបាត់បង់ការគ្រប់គ្រងពីយុវជនលោកជំរិនឲ្យគណៈបក្សសង្គ្រោះជាតិគួរតែរៀបចំយុវជនបន្តវេនដោយដើរតាមគន្លងនយោបាយប្រជាធិបតេយ្យហើយអ្នកនយោបាយចំនួនចាស់គួរតែដើរតួនាទីជាទីប្រឹក្សានយោបាយនិងជាគំរូសម្រាប់យុវជនដែលមានឥសរាជននយោបាយចំនួនមុនហ្នឹងជាខ្នងបងឯងដើរតួខ្លួនឯងហ្នឹងទៅជាគ្រូបាទជាយនយោបាយរបស់មនុស្សចំនួនថ្មីដើរតួទៅជាវីរៈជននយោបាយក្នុងគណៈបកប្រឆាំងរបស់ខ្លួនសម្រាប់ជាគំរូស្រដៀងគ្នានេះដែរអ្នកស្រាវជ្រាវកាអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាមេដឹកនាំគណៈបកសង្គ្រោះជាតិគួរតែប្រមូលឲ្យយុវជនចូលរួមក្នុងឆាកនយោបាយរបស់ខ្លួនឡើងវិញពីព្រោះការទៀមទាត់យកគណៈបកសង្គ្រោះជាតិមកវិញទំនងជាមិនអាចទៅរួចឡើយលោកបន្ថែមទៀតថាមេដឹកនាំគណៈបកសង្គ្រោះជាតិត្រូវតែពិចារណារកយុទ្ធសាស្ត្រថ្មីប្រសិនបើមានបំណងចូលរួមបោះឆ្នោតនាពេលខាងមុខបកប្រឆាំងគឺមិនស្ទើរតែគ្មានឬក៏គ្មានតតសោះនៅឱកាសរៀបចំខ្លួននៅពេលដែលគូបដិបករបស់ខ្លួនគណៈបកកណ្ដាលនេះគឺមានអ្វីៗទាំងអស់ហើយមានលទ្ធភាពក្នុងការរៀបចំនៅរចនាសម្ព័ន្ធហើយនឹងធនធានមនុស្សដែលគេជឿថាក្រោយពីការរំលាយសង្គ្រោះជាតិគណៈបកកណ្ដាលអាចនឹងប្រើពេលពី5ទៅ10ឆ្នាំដើម្បីស្ដារនៅកិត្យានុភាពនិងប្រជាប្រិយភាពរបស់ខ្លួនទៅវិញដែលបានបាត់បង់កាលពីមុនឆ្នាំ2017បាទអ្នកខ្លមមើលសង្គមគូបញ្ជាក់ទៀតថាការរៀបចំយន្តការថ្មីនេះឬបញ្ចូលឈាមថ្មីនេះថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគួរតែជៀសវាងមើលអ្នកប្រជាធិបតេយ្យដូចគ្នាក្នុងផ្លូវមិនល្អបញ្ឈប់ការចោទប្រកាន់ដែលគ្មានមូលដ្ឋាននិងត្រូវគិតគូរពីយុទ្ធសាស្ត្រក្នុងការត្រៀមខ្លួនដើម្បីប្រកួតប្រជែងនាពេលខាងមុខជុំវិញរឿងនេះអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងចៃអៀងបានអះអាងថាគណៈបកសង្គ្រោះជាតិមានរចនាសម្ព័ន្ធយុវជនរួចរាល់ហើយដែលជាកម្លាំងខ្លាំងទើបគណៈបកប្រជាជនកម្ពុជាភិតភ័យមិនហ៊ានចូលរួមប្រកួតប្រជែងជាមួយនឹងគណៈបកសង្គ្រោះជាតិលោកបញ្ជាក់ថាបើនិយាយពីការចូលរួមរបស់យុវជនគណៈបកប្រឆាំងត្រូវពិនិត្យមើលពីបរិយាកាសនយោបាយជាមុនសិនពីព្រោះវាជាឧបសគ្គនៃការចូលរួមរបស់យុវជនគណៈបកសង្គ្រោះជាតិយើងមិនត្រឹមតែយើងមានវាស្រេចហើយបាទយើងមានកម្លាំងរបស់យើងដោយសារតែយើងមានកម្លាំងខ្លាំងវាកម្លាំងយុវជននៃការចូលរួមពីយុវជនខ្លាំងយ៉ាងច្រើនទេបាទគណៈបកប្រជាជនគឺភ័យខ្លាចមិនហ៊ានប្រគល់ប្រជែងជាមួយគណៈបក្សប្រជាជាតិបានរំលាយគណៈបក្សប្រជាជាតិដែលផ្ទុយពីរដ្ឋធម្មនុញ្ញនឹងមិនឲ្យយើងចូលរួមក្នុងការប្រគល់ប្រជែងកាលពីឆ្នាំ2018កន្លងមកនេះនេះរបបលោកហ៊ុនសែនបានរំលាយគណៈបក្សប្រជាជាតិដែលមានអ្នកគ្រប់គ្រងចិត្តពាក់កណ្ដាលប្រទេសកាលពីចុងឆ្នាំ2017របបនេះបានបំបត្តិសិទ្ធិឋានៈដឹកនាំគណៈបក្សប្រឆាំងចំនួន118នាក់មិនឲ្យចូលធ្វើនយោបាយរយៈពេល5ឆ្នាំនឹងដកហូតយកអាសនៈចាប់ពីថ្នាក់មូលដ្ឋានរហូតដល់ថ្នាក់ជាតិរបស់គណៈបក្សសង្គ្រោះជាតិទៅចែកគ្នាកាន់កាប់ថ្នាក់ដឹកនាំគណៈបក្សប្រឆាំងជាច្រើនអ្នកបានរត់ភៀសខ្លួនទៅក្រៅប្រទេសត្រូវបានរបបលោកហ៊ុនសែនបិទច្រកមិនឲ្យត្រឡប់មកកម្ពុជាវិញឡើយស្របពេលថ្នាក់ដឹកនាំខ្លះដែលនៅក្នុងស្រុកមិនហ៊ានធ្វើសកម្មភាពនយោបាយធំដុំនោះទេដោយសារតែជាប់បម្រាមឬជាប់បណ្ដឹងរបស់តុលាការក្នុងពេលអវត្តមានគណៈបក្សប្រឆាំងពីឆាកនយោបាយនេះគណៈបកប្រជាជនកម្ពុជាបានកសោបយកអំណាចរដ្ឋទាំងអស់មកកាន់ការផ្ដាច់មុខតែម្នាក់ឯងហើយបានបញ្ចូលយ៉ាងលឿនរហ័សកូនចៅមន្ត្រីចំនួនមុននៃគណៈបកនេះឲ្យកាន់មុខតំណែងក្រាក់ក្រាក់នៅក្នុងរដ្ឋាភិបាលសភាតុលាការនិងជួរគណៈបកជាពិសេសកូនប្រុសច្បងរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតត្រូវបានឪពុករបស់លោកលើកជ្រោមជ្រែងឲ្យខ្ពស់ជាងគេឯងដើម្បីក្លាយទៅជានាយករដ្ឋមន្ត្រីនៅថ្ងៃអនាគតអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានលើកឡើងថាគណៈបកប្រជាជនកម្ពុជាមានរចនាសម្ព័ន្ធរឹងមាំដែលមានគ្រប់សាខាគ្រប់ផ្នែកទាំងអស់ដើម្បីបម្រើសំណូមពរភារកិច្ចនយោបាយរបស់គណៈបកគឺឆ្លប់បញ្ចាំងពីភាពរឹងមាំរបស់គណៈបកប្រជាជនលោកថាយុវជននៅក្នុងជួររដ្ឋាភិបាលគឺសុទ្ធតែជាយុវជនចេញពីគណៈបក
Look on top, hack and up, partly compunk, good, good, you with Juno Knong, Rajanas and Pond, Pat Jim and Tom and Top, number a client, the Jet and Pang Snong Rusay, some Rapchum Lu, Natchum Non Mun. Can I pop the June been the Rajanas and Pond or Mom, Crook Saka, Crook Night and all the way from Ralph and Noble, Pierre, take me up by walking up back to you with Jun, can I pop the June compunk, Pratman, good, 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 រដ្ឋាភិបាលជាបន្តបន្តហើយដើម្បីធ្វើជាតំពាំងស្នងរិស័យរបស់អ្នកប្រចាំនៅមុនលោកសុបអេសានអះអាងថាគណៈបព្វជិជនកម្ពុជាមានសមាជិកជាង 6 លាននាក់នៅទូទាំងប្រទេសនៅក្នុងនោះលោកប៉ាន់ស្មានថាយុវជនប្រមាណ 7 លាននាក់លោកថាយុវជនគណៈបក្សសង្គ្រោះជាតិបានដឹកនាំដោយលោកហ៊ុនម៉ាណែតកំពុងតែតម្រង់មុខព្រួញទៅរកជ័យជំនះនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ ในฉน้ำปีปอนมาไปปีหนึ่งกาบวัชนาดำรังเรียนในฉน้ำปีปอนมาไปใบตัวเชียงยังได้สักษาพนักบับโลกวอนจันโลดโยธาตึกจัดเนี่ยกอมโตรกนับปะประชังเนตามูลฐานมันเมียนกาปลายโปรนุตีก็ปันตายปัญหาทัดเนตรองท่าเมดังนอมกนับปะนี้มันบานกำนัดยุทธศาสตร์ทำไมไอ้บานฉบับล้อดำใบเรียบจำยุบจุนบรรโตเวนหนึ่งดำใบตัวบานกากอมโตรปีปีเจียปุรัสซาเจตไมโลกทากนับปะสังครูเจียนมันกลัวบรรโตเอากระสอบชมพะ ได้ลูกทายจะกะบัดเพลย์ครูนไอ้เนื้อขนมชาในโยบายแบบนี้เลยโยบายจะนับปรับช่างนั้นกำหนดท่าครูนไอ้เจียไว้ไอ้ประกอบปีพัวในเปิดได้ยังกำหนดครูนไอ้มันประกอบยังปีบ้าในขนมกาธาตาสกรรมเพียวไว้ได้เติร์ดเฟอร์ให้ไปเชียร์ประรัตเติร์ดโจรวมอย่างโดดเด่นนั่งเติร์ดจีปัญหาได้เติร์ดดอสไลค์ขนมปัญหาจุดพมว่าเข้มกระทาแบบสั้นแบบจีเมกาจะเช็ดมุ้ยเมกาโจรวมปีเนี่ยโยบายได้ ត្រូវបានដកសិនយោបាយខ្ញុំគិតថាដំណោះស្រាយអាចរកឃើញសម្រាប់អ្នកនយោបាយគឺដំណោះស្រាយអាចរកឃើញសំខាន់តើយើងនៅត្រាំត្រៃនៅក្នុងការទទួលថាត្រូវតែមានសង្គ្រោះជាតិឬក៏យើងត្រូវរកវិធីសាស្ត្រថ្មីកម្ពុជាមានយុវជនជាង 33%ពីរដ្ឋធានីវ៉ាស៊ីនតោនសេចក្តីប្រកាសព័ត៌មានមួយសន្លឹករបស់ក្រសួងសុខាភិបាលអំពីអ្នកជំងឺកូវីដ-19ដំបូងគេដែលបានស្លាប់កាលពីថ្ងៃទី11ខែមីនានោះនាំឲ្យមានចម្ងល់ជាច្រើនក្នុងចំណោមសាធារណជនដែលចាំបាច់ត្រូវមានការបកស្រាយបន្ថែមពីមន្ត្រីជំនាញពាក់ព័ន្ធ ពិសេសអ្នកជំនាញរបស់ក្រសួងសុខាភិបាលអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតសេងសេរីវាយតម្លៃថាព័ត៌មានរបស់ក្រសួងសុខាភិបាលនោះអាចចាត់ទុកថាគ្រប់គ្រាន់ដែរប្រសិនបើយើងមើលតែមួយជ្រុងលោកថានៅពេលដែលនិយាយពីព័ត៌មានដែលមានប្រយោជន៍សម្រាប់ពលរដ្ឋនោះចាំបាច់ត្រូវមានព័ត៌មានបន្ថែមទៀតប៉ុន្តែអញ្ញាធិការក៏គួរតែគិតគូរដល់ព័ត៌មានតាក់ទងនឹងឯកជនភាពរបស់អ្នកស្លាប់ផងដែរ ដំណាក់កាលនេះខ្ញុំលើកទឹកចិត្តឲ្យគាត់ឲ្យក្រសួងនឹងធ្វើការងារជាមួយក្រុមគ្រួសារដើម្បីអាចទទួលបានព័ត៌មានលម្អិតជាពិសេសហ្នឹងព័ត៌មានតាក់ទងទៅនឹងសុខភាពផ្ទាល់ខ្លួនរបស់សពហ្នឹងដើម្បីអាចជាប្រយោជន៍ទៅដល់ពលរដ្ឋដទៃក្នុងការការពារជាមួយនឹងកូវីដ-19ហ្នឹងដែរបាទក្រសួងសុខាភិបាលបានបង្ហាញព័ត៌មានខ្លីមួយនៅលើទំព័រ Facebook ថាបរិះម្នាក់មានអាយុ50ឆ្នាំបានស្លាប់ដោយសារជំងឺកូវីដ-19 នៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតកាលពីព្រឹកថ្ងៃទី 11ជាករណីស្លាប់ទី1នៅកម្ពុជាបរិះនោះមានលំនៅនៅសង្កាត់ចាក់អង្រែខណ្ឌមានជ័យជាអ្នកបើកបរឲ្យធ្វើការជួនជាតិចិននៅក្នុងខេត្តប្រសិទ្ធនុដែលមានជំងឺកូវីដ-19 ជាករណីឆ្លងចូលសហគមន៍ 20កុម្ភៈបរិះដដែលនោះត្រូវរកឃើញថាបានឆ្លងជំងឺកូវីដ-19 កាលពីថ្ងៃទី 27ខែកុម្ភៈ នាយកប្រតិបត្តិសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់តាខេមបូជាលោកនុកវីឲ្យអាស៊ីសេរីដឹងថាក្រសួងគួរបន្ថែមព័ត៌មានចាំបាច់មួយចំនួនទៀតដែលមានប្រយោជន៍ដល់សាធារណជននិងអាចជួយឲ្យមានការប្រុងប្រយ័ត្នការពារខ្លួនកុំឲ្យធ្លាក់ក្នុងស្ថានភាពជំងឺធ្ងន់ធ្ងរដោយប្រការណាមួយតើបរិះនឹងគាត់មានជំងឺអីពីដំបូង គាត់មានអាការៈបែបណាតើបន្ទាប់ពីការស្លាប់របស់គាត់នឹងតើសាកសពគាត់នឹងគេរៀបចំយ៉ាងដូចម្តេចគួរតែមានវិធានការការពារបែបណាចុះក្រុមគ្រួសារគេនឹងយកចិត្តទុកដាក់បែបណាបើសិនជាព័ត៌មាននឹងត្រូវបានជម្រាបជូនពុស្ដាខ្ញុំគិតថាជំរុញឲ្យមានការប្រុងប្រយ័ត្នបានកាន់តែខ្ពស់ឡើងសម្រាប់ប្រជាពលរដ្ឋយើងបាទមិនខុសគ្នានេះដែរគ្រូពេទ្យជួរមុខព្យាបាលជំងឺកូវីដ-19នៅប្រទេសបារាំងម្នាក់លោកវិជ្ជបណ្ឌិតសុកសុផាតមានប្
ព័ត៌មានជាក់លាក់មួយចំនួន2អ្នកជំងឺពិតជាមានប្រយោជន៍សម្រាប់ការពារការឆ្លងរាលដាលជំងឺ COVID-19 នៅក្នុងចំណោមអ្នកដែលងាយរងគ្រោះដោយសារជំងឺនេះដូចជាមនុស្សចាស់អ្នកមានប្រវត្តិជំងឺដែលងាយធ្វើឲ្យស្ថានភាពជំងឺ COVID-19 ធ្ងន់ធ្ងរនិងអ្នកដែលកំពុងប្រើថ្នាំងាយគ្រោះថ្នាក់ដោយសារជំងឺរលាកថ្លើមប្រភេទថ្មីនេះជាដើមទៅបញ្យល់ឲ្យបងប្អូនយើងឲ្យដឹងកាលណាគាត់ដែលមានជំងឺអស់នឹងនេះមួយទីមួយយើងនៅឆ្ងាយពីអ្នកដែលមានកូវីដដើម្បីកុំឲ្យឆ្លងទី2ទៅថាមានអ្នកញ៉ាំថ្នាំខ្លះដែលបណ្ដាលឲ្យកូវីដនឹងខ្លាំងអញ្ចឹងទៅឈប់ទី3ទៅអ្នកនឹងទៅចាក់វ៉ាក់សាំងមុនគេយល់ទេលោកគ្រូពេទ្យដែលធ្លាប់ឆ្លងជំងឺកូវីដ19រូបនេះបញ្ជាក់ថាមិនត្រឹមតែព័ត៌មាន2អ្នកជំងឺអាចត្រូវចែករំលែកទេរបៀបនៃការព្យាបាលអ្នកជំងឺនោះទៀតសោតក៏អ្នកជំនាញផ្នែកសុខាភិបាលគ្រូពេទ្យព្យាបាលមន្ទីរពេទ្យរួមទាំងក្រសួងសុខាភិបាលផងអាចចែករំលែកជាសាធារណៈបានដែរដែលរឿងនេះមិនតាក់ទងដល់ឯកជនភាពរបស់បុគ្គលឡើយប៉ុន្តែជាព័ត៌មានផ្នែកជំនាញវិទ្យាសាស្ត្រសុខាភិបាលសុតសាទមានរបៀបវារៈគេចឹងអ្នកឈឺកូវីដហ្នឹងបើកិនផ្ដាសាយនេះទៅឆ្នាំនេះហូតដល់រយៈគេឲ្យឆ្នាំនេះកាលណាមានដូចច្រមុះដូចក្លិននេះមិនសូវនេះឲ្យឆ្នាំនេះអត់មានអីទៅលាក់បំបាំងទេវាមានទៀនទៅគឺជាដំបូលមានទៅឲ្យអ្នកដែលមានជំងឺអីដូចគាត់ដែលស្លាប់នឹងអញ្ចឹងប្រយ័ត្នមនុស្សគ្រប់វ័យសុទ្ធតែអាចប្រឈមនឹងឆ្លងជំងឺ COVID-19 នេះប៉ុន្តែអ្នកដែលងាយនឹងរងគ្រោះហើយធ្លាក់ទៅក្នុងស្ថានភាពជំងឺធ្ងន់ធ្ងរនោះគឺអ្នកមានវ័យចាស់អ្នកកំពុងមានជំងឺប្រចាំកាយមួយចំនួនមានដូចជាអ្នកធាត់ជ្រុលជំងឺទឹកនោមផ្អែមជំងឺបេះដូងជំងឺមហារីកនិងជំងឺផ្លូវដង្ហើមដូចជាជំងឺហឺតជាដើមអាស៊ីស្រីមិនទាន់អាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យក្រសួងសុខាភិបាលបាននៅឡើយទេកាលពីយប់ថ្ងៃទី11ខែមីនាដោយទូរស័ព្ទចូលប៉ុន្តែពុំមានអ្នកទទួលប៉ុន្តែអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអៅបណ្ឌិនប្រាប់សារព័ត៌មានក្នុងស្រុកថាករណីអ្នកស្លាប់ដោយជំងឺ COVID-19 ក្រុមគ្រូពេទ្យបានពិនិត្យឃើញថាសួតទាំងសងខាងរបស់បរិសុទ្ធនោះមានសភាពធ្ងន់ធ្ងរធ្វើឲ្យកង្វះអុកស៊ីហ្សែននៅក្នុងសួតនិងរលាកខ្លាំងរហូតសរីរាង្គរបស់បុរសរូបនោះទ្រាំទ្រលែងបានអ្នកស្រីអៅវ៉ាន់ឌីនបន្ថែមថាអ្នកជំងឺមួយចំនួនទៀតក៏ស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរគួរឲ្យបារម្ភដែរចំណែកស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមប្រដេចប្រគុណបុត្របុនតេញវិញព្រះអង្គមានថេរដីកាថាការលាក់ព័ត៌មានបានក្លាយជាវប្បធម៌ទៅហើយនៅក្នុងសង្គមកម្ពុជាព្រះអង្គបន្តថាពេលនេះពលរដ្ឋកំពុងមានចម្ងល់ច្រើនណាស់ថាតើបរិសុទ្ធដែលត្រូវអះអាងថាមានជំងឺ COVID-19 នោះបានស្លាប់ដោយជំងឺនោះពិតប្រាកដមែនដែរឬទេតើអាចនឹងមានហេតុផលអ្វីខ្លះនៅពីក្រោយនៅពេលដែលព័ត៌មាននានាហាក់ដូចជាចេញតែពីមាត់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគ្រួសាររបស់លោកច្រើនជាងចេញពីមន្ត្រីជំនាញផ្នែកសុខាភិបាលព្រះអង្គបន្ថែមថាករណីនេះគួរតែផ្តល់ឱកាសឲ្យពេញលេញដល់អ្នកជំនាញសុខាភិបាលផ្ដល់ព័ត៌មានពិតទៅតាមវិជ្ជាជីវៈរបស់ពួកគេត្រូវតែមានរបាយការណ៍បច្ចេកទេសមានរដ្ឋាភិបាលឬក៏លោកហ៊ុនសែនឬក៏ខាងយុធានឹងឡើងមកនិយាយខ្លួនឯងទេត្រូវមានអ្នកពាក់ព័ន្ធចូលរួមព្រោះរូបកូវីដនេះមិនមែនរូបកម្ពុជាទេរូបសកលវាត្រូវតែមានភាគីយ៉ាងតិចក៏3ភាគីដែរគឺម្ចាស់ផ្ទះក្រសួងសុខាភិបាលខ្លួនឯងភាគីទី2គឺអង្គការសុខភាពពិភពលោកភាគីទី3អ្នកអនុវត្តការងារក្នុងទើបលោកគ្រូពេទ្យនឹងតែម្ដងប្រដេចប្រគុណបន្តទៀតថាការលើកឡើងពីព័ត៌មានឯកជនភាពបុគ្គលនៅក្នុងករណីនេះនឹងរឹតតែធ្វើឲ្យពលរដ្ឋមានការសង្ស័យកាន់តែខ្លាំងបន្ថែមទៀតទៅវិញទេនៅពេលដែលពេលកន្លងមកអញ្ញាធរដ្ឋាភិបាលមិនដែលឈឺក្បាលនឹងរឿងការបញ្ចេញព័ត៌មានបុគ្គលឯកជនជាច្រើនហូរហែនៅតាមបណ្ដាញសង្គមហើយពេលខ្លះព័ត៌មានទាំងនោះត្រូវបញ្ចេញដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដូចជារឿងលួចថតសម្លេងកិច្ចសន្ទនាឯកជនជាដើមប៉ុន្តែស្រាប់មានមនុស្សស្លាប់នេះហើយថាអូមកពីអានឹងអ្នកឯកជនមកហ៊ាននិយាយចុះមិនប្រាប់ផងថារូបកូវីដហ្នឹងបើសិនប៉ះពាល់ទៅលើអ្នកណាដែលមានបញ្ហាជាពិសេសជំងឺផ្លូវដង្ហើមស្រាប់នេះហើយកើតហឺតទីទូទៅវាមានអីអានកំបាំងមនុស្សកើតហឺតមិននិយាយប្រាប់គេមកអញ្ចឹងបានថាបើចង់ឲ្យគេជឿចង់ស្រ័យចងល់មហាជនតែយើងប្រាប់ពីមូលដ្ឋានពិតខំបတ်មើលគេវាអត់បានទេគេកាន់តែចង់ដឹងនៅពេលមានករណីឆ្លងជំងឺ COVID-19 ដំបូងដែលជាករណីនាំចូលក្រសួងសុខាភិបាលតែងចេញមកប្រាប់ព័ត៌មានដល់ពលរដ្ឋស្ទើររៀងរាល់ថ្ងៃដើម្បីបង្ហាញពីការវិវត្តថ្មីថ្មីផងនិងអប់រំណែនាំពលរដ្ឋឲ្យយល់ពីជំងឺ COVID-19 ផងប៉ុន្តែរបៀបធ្វើការនោះបានផ្លាស់ប្ដូរជាច្រើនដោយយូរយូរម្ដងក៏មានមន្ត្រីចេញមកប្រាប់ពលរដ្ឋហើយក៏ចេះតែរយៀលទៅរហូតដល់មានករណីអ្នកស្លាប់ដោយជំងឺនេះ
ក្រសួងគ្រាន់តែបានចេញសេចក្តីប្រកាសព័ត៌មានខ្លីមួយនៅលើ Facebook របស់ខ្លួនគឺនៅមិនទាន់មានព័ត៌មានលម្អិតសម្រាប់ពលរដ្ឋនៅឡើយជាមួយគ្នានេះក្រុមអ្នកឃ្លាំមើលសង្គមរំពឹងថាក្រសួងនឹងអាចបកស្រាយចម្ងល់របស់សាធារណជននិងបន្ថែមការអប់រំដល់ពលរដ្ឋព្រោះករណីមានមនុស្សស្លាប់ដោយសារជំងឺ COVID-19 នេះគឺជារឿងធំហើយវានឹងធ្វើឲ្យមានផលប៉ះពាល់កាន់តែធ្ងន់ធ្ងរទៅដល់ជីវភាពរស់នៅរបស់ពួកគេនាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington